ប្រិមិត្តលោកអ្នកស្ដាប់ជាទីមេត្រីខណៈពេលនេះអ៊ីស្រាអែលបានប្រកាសថានឹងកាន់កាប់ភាគខាងត្បូងនៃប្រទេសលីបង់ដោយរដ្ឋមន្ត្រីការពារជាតិរបស់អ៊ីស្រាអែលគឺលោកអ៊ីស្រាអែលខាតបានហៅទីនោះថាជាតំបន់សន្តិសុខហើយវាសបញ្ជាក់ឲ្យឃើញពីចេតនាដំបូងរបស់អ៊ីស្រាអែលក្នុងការដណ្ដើមយកជិត 10% នៃប្រទេសលីបង់នេះបើយោងតាមការផ្សាយចេញដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃពុធទី25 ខែមីនាឆ្នាំ2026ក្នុងកិច្ចប្រជុំជាមួយនឹងអគ្គសេនាធិការយោធាគឺលោកខាតបាននិយាយថាកងកម្លាំងអ៊ីស្រាអែលនឹងគ្រប់គ្រងនៅទីតាំងស្ពានដែលនៅសេសសល់និងតំបន់សន្តិសុខរហូតដល់លីតាណៃក្នុងកិច្ចប្រជុំជាមួយនឹងអគ្គសេនាធិការយោធាគឺលោកខាតបាននិយាយថាកងកម្លាំងអ៊ីស្រាអែលនឹងគ្រប់គ្រងទីតាំងស្ពានដែលនៅសេសសល់និងតំបន់សន្តិសុខរហូតដល់លីតានីដែលជាទន្លេប្រសព្វនឹងសមុទ្រមេឌីទែរ៉ាណេចម្ងាយប្រមាណជា30គីឡូម៉ែត្រពីភាគខាងជើងនៃព្រំដែនអ៊ីស្រាអែលសមាជិកសភាជាន់ខ្ពស់របស់ Hezbollah នៅប្រទេសលីបង់គឺលោក Hassan Fattallah បាននិយាយថារាល់ការកាន់កាប់របស់អ៊ីស្រាអែលមកលើភាគខាងត្បូងនៃប្រទេសលីបង់គឺនៅទន្លេលីតានីនឹងត្រូវបានប្រឈមមុខចំពោះស្ថានភាពតស៊ូជំនះលោកបានប្រាប់ Reuters ថាយើងគ្មានជំរើសអ្វីក្រៅពីប្រឈមមុខនឹងការឈ្លានពាននេះហើយត្រាញ់ននីលឲ្យដល់ទីបញ្ចប់គួរបញ្ជាក់ផងដែរថាអ៊ីស្រាអែលដែលបានឈ្លានពានលើប្រទេសលីបង់ម្ដងហើយម្ដងទៀតក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ថ្មីហើយបានកាន់កាប់ភាគខាងត្បូងរហូតដល់ឆ្នាំ2000ចាប់ពីថ្ងៃទី13ខែមីនាអ៊ីស្រាអែលបានបំផ្លាញស្ពានចំនួន3នៅទន្លេលីតានីនិងបានវាយកំទេចផ្ទះសម្បែងនៅតាមភូមិព្រំប្រទល់ដោយនិយាយថាវាជាការប្រយុទ្ធការប្រឆាំងទៅនឹងក្រុម Hezbollah